អធិការស្រុកអូជុំរងការរិះគន់ថាមិនមានចំណាត់ការចំពោះបទល្មើសព្រៃឈើបើទោះបីជាដឹកកាត់មុខអធិការនគរបាលស្រុកទាំងថ្ងៃយ៉ាងណាក៏ដោយ អធិការស្រុកអូជុំលោកហុងកឹមសេងត្រូវបានប្រជាពលរដ្ឋរិះគន់ថាបានចូលរួមខុបខិតជាមួយនឹងក្រុមឈ្មួញកាប់បំផ្លាញព្រៃឈើតាមរយៈការបណ្តែតបណ្តោយឲ្យមានការដឹកជញ្ជូនឈើប្រណិតខុសច្បាប់យ៉ាងគគ្រឹកគគ្រេងឆ្លងកាត់ភូមិសាស្ត្រដែលលោកគ្រប់គ្រងដោយមិនឈឺក្បាលវិលមុខបើទោះបីជាឈើខុសច្បាប់អស់ទាំងនោះដឹកកាត់មុខអធិការទីកន្លែងដែលលោកធ្វើការទាំងកណ្តាលថ្ងៃក៏ដោយ បតាមក្រុមប្រជាពលរដ្ឋបានឲ្យដឹងថាជារៀងរាល់ថ្ងៃគេឃើញមានរថយន្តជាពិសេសគឺម៉ូតូជាច្រើនគ្រឿងបានចរាចរដឹកឈើឆ្លងកាត់មុខអធិការដ្ឋាននគរបាលស្រុកអូជុំមិនតិចជាង50 7ជើងឡើយដែលមេឈ្មោះដឹកជញ្ជូនឈើទាំងនោះក៏គេស្គាល់ឈ្មោះដែរថាដូចជាចៃណាននិងតុងហានជាដើម ប្រជាពលរដ្ឋបានលើកឡើងថាចាប់តាំងពីលោកហុងកឹមសេងឡើងជាអធិការស្រុកអូជុំបាត់ល្មើសដឹកជញ្ជូនឈើបានកាត់ឡើងជាបន្តបន្ទាប់ដោយការបំភាន់ភ្នែកដឹកតាមម៉ូតូដូចជាសត្វកណ្ដៀរអញ្ចឹងពាក់ព័ន្ធទៅនឹងការចោទប្រកាន់នេះលោកហុងកឹមសេងមិនអាចតាក់ទងសុំការបំភ្លឺបានទេនៅព្រឹកមិញនេះ ដែលលោកងួនគឿនដែលជាស្នងការនគរបាលខេត្តរតនគិរីបានថ្លែងទទួលស្គាល់ថាអ្វីដែលលោកអធិការស្រុកអូជុំប្រមួយកន្តើយមិនបង្ក្រាបបទល្មើសនេះគឺពិតជារឿងខុសឆ្គងហើយថាលោកនឹងធ្វើការណែនាំ